ជើងគាត់ឈឺរយៈពេល3ខែហើយគាត់ឈឺអញ្ចឹងមែនណាបងប្អូនតែគាត់មិនមែនអត់រកជាងទេគាត់រកជាងដែរត្រូវអត់បងកាត់មួយដងហើយជើងហ្នឹងតែរកជាងកាត់មួយដងហើយ3ដងហើយតែអត់ជាណោះនៅតែហើមអញ្ចឹងរហូតបែរមានតอมញ៉ាំអត់មានដែរតอมញ៉ាំអត់តอมអីគេខ្លះ សាច់គោ អីទៀត គឺសមុទ្រ អីទៀតតែប៉ុណ្្នឹងឯង ហើយរបស់គេអត់ឆ្អិន របស់អត់ឆ្អិនឆៅរបស់ឆៅ OK តាមញ៉ាំហើយតែនៅតែឈឺដោយសារគាត់នៅកែងឡៃនេះបងប្អូនចានេះអាបើយានហ្នឹងក៏ត្រូវតែតមដែរអត់មានត្រូវញ៉ាំទេចាត្រូវតែតមតមលុកខ្សែជាក្រាញ់ហ្នឹងបើអត់តមទេហើមដល់ខ្លាយអញ្ចឹងអញ្ចឹងអាហ្នឹងជើងហ្នឹងឈឺ3ខែណោះព្រោះជាងអត់តន់ត្រូវឥឡូវសម្រាប់ចិត្តមកហាងម៉ាក់បេឡាមិនបានមកហាងម៉ាក់បេឡាដោយសារឃើញ ស្គាល់តាមមិត្តភក្តិ មិត្តភ័ក្ដិអូមិត្តភ័ក្ដិធ្លាប់មកនឹងដែរគាត់កាត់ទៅគាត់មិនដែរ គាត់ថាកាត់ទៅមកទឹកពិតជា កាត់មកទឹកជាហើយគាត់ធ្លាប់ហើមជាក្រាញ់ដែរអូគាត់ហើមខ្លាំងអញ្ចឹងដែរណាចាតែពេលគាត់មកកាត់នេះមកទឹកជាហ្មង បាទ អឺហើយមកតាមមិត្តភ័ក្ដិទេហ៎បានមើលតាម TikTok Facebook អីអត់ដែរអត់ដែរមើលអត់ គាត់ share TikTok ឲ្យខ្ញុំមើល ចាពេលមើលហើយមិនដែរមានអារម្មណ៍មិនដែរពេលមើលហើយពេលមើលការកាត់ជាក្រាញ់របស់ខ្ញុំហើយមានអារម្មណ៍មិន អឺបងគាត់ថាបងមានជំនាញ OK ខ្ញុំមករក ចាចាដោយសារតែមើលទៅឃើញថាមានជំនាញប៉ាត់មែនมันគាត់មករកអញ្ចឹងណាបងប្អូនព្រោះដោយសារគាត់លេងគេហៅថាចង់អស់ជំនឿក្នុងការកាត់ទៅជាក្រាញ់ហើយគាត់កាត់ឲ្យនៅតែឈឺនៅតែហើមអញ្ចឹងណាតែឥឡូវមកកាត់ហាងម៉ាបេឡាបងប្អូនតែនេះឲ្យជើងនេះតាអត់ដល់មួយអាទិត្យហងធូរហើយជាហើយអញ្ចឹងណាចា